ខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដោយសេចក្តីជ្រះថ្លាគោរពកោតក្រែងសោកសោកកាសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូវិចារិកាវត្តខ្មែរនាដែនដីប្រទេសសិរីលង្កាដោយសេចក្តីជ្រះថ្លាគោរពកោតក្រែងថ្វាយបង្គំព្រះអង្គគ្រូសូត្រស្ដាំឆ្វេងវិធេរៈគ្រប់ព្រះអង្គជាពិសេសសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះប្រធានគណៈធម្មយាត្រាបំពេញបុណ្យដែនដីប្រទេសសិរីលង្កាព្រះអង្គគ្រូញាណដេជោយ៉ែមសុខហេងដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំព្រះអង្គគ្រូភៈបញ្ញោងៅកំឡាយដោយសេចក្តីគោរពថ្វាយបង្គំព្រះអង្គគ្រូសក្យមនីពតោជាសមាលាធ្វើសេចក្តីរាប់អានចំពោះលោកអ្នកមានអាយុគ្រប់ព្រះអង្គចម្រើនពរដល់លោកយាយលោកតាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដោយសេចក្តីរាប់អាននិងដោយសេចក្តីនឹករលឹកពីខ្ញុំកណាអាត្មាភាពហ្នឹងញាតិញោមសួរមួយមើលញាតិញោមថ្ងៃហ្នឹងថ្ងៃអ្វីថ្ងៃអ្វីថ្ងៃអាទិត្យព្រះអង្គគ្រូជាសមាលាឆ្លើយថាថ្ងៃចុងក្រោយមរណៈហើយបើថ្ងៃចុងក្រោយក៏ចម្លើយត្រូវថ្ងៃអាទិត្យក៏ត្រូវថ្ងៃយើងហូបបបរគ្រឿងក៏ត្រូវថ្ងៃដែលយើងមកកាន់វត្តខ្មែរប្រទេសសិរីលង្កាក៏ត្រូវថ្ងៃដែលយើងបានបំពេញបុណ្យកុសលចូលរួមកសាងទីវត្តអារាមបវាណាបច្ច័យ4ក៏ត្រូវហើយជាថ្ងៃចុងក្រោយដែលយើងឃើញកោះសិរីលង្កានេះគ្រាចុងក្រោយសម្រាប់ពេលនេះល្ងាចយប់បន្តិចចេញទៅបាត់អស់ហ่ะមែនទេញាតិញោមលាកោះសិរីលង្កាលាបាយឆាលាឆាត្រកួនលាបបរប្រៃប្រៃលាបាយប្រេងដូងទៅរកមកជូតកួនស្រុកខ្ញុំវិញហើយបាទនៅអីទៀតញាតិញោមណាចង់នៅចង់នៅហ៎ហ្នឹងបាទហ្នឹងចឹងបើហើយអាត្មាភាពហ្នឹងក៏បើជ្រះថ្លាអនុមោទនាចំពោះបុណ្យកុសលរបស់បកណាគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសគឺថាជ្រះថ្លាចំពោះសាមណនិស្សិតដែលគង់ប្រចាំនៅវត្តខ្មែរកោះសិរីលង្កានេះដែលបកណាគុណម្ចាស់គ្រប់ព្រះអង្គមាននៅសេចក្តីព្យាយាមដល់ក្រៃលែងបានបំពេញការសិក្សារៀនសូត្រគឺថាការព្យាយាមសិក្សារៀនសូត្រនៅប្រទេសគេនេះមិនស្រួលប្រមាណទេណាញាតិញោមលំបាកណាស់ត្រូវចំណាយលុយកាក់ត្រូវចំណាយកម្លាំងឆាន់ហ្នឹងក៏មិនបានគ្រប់គ្រាន់មិនស្រួលដូចស្រុកយើងទេស្រុកយើងចង់បានជូរគ្រឿងជូរគ្រឿងចង់បានកកោកកោមែនអត់ចង់បានឆាខ្ញីឆាខ្ញីចង់បានទឹកគ្រឿងលក់ស្ដៅទឹកគ្រឿងលក់ស្ដៅហើយនៅនេះអត់ទេអត់ទេឮអង្គគ្រូលើកឡើងថាពេលខ្លះហ្នឹងបបរសាច់ភៅសាច់ពៅទេចឹងណាញាតិញោមឆៃពៅទេមែនអត់អញ្ចឹងបានន័យថាព្រះអង្គគ្រូគ្រប់អង្គទាំងអស់មាននៅសេចក្តីព្យាយាមខ្លាំងណាស់នឹងខំប្រឹងប្រែងសិក្សារៀនសូត្រនឹងព្យាយាមខ្លាំងខ្ញុំកណាសូមអនុមោទនានិងជ្រះថ្លាចំពោះកុសលឆន្ទៈរបស់ព្រះអង្គគ្រូគ្រប់អង្គព្រះអង្គសិតតែនិស្សិតបានសិក្សារៀនសូត្រនៅភាសាបាលីបើយកបណ្ឌិតខាងភាសាបាលីរឿងភាសាបាលីនេះគឺសំខាន់ណាស់ញាតិញោមការសិក្សាព្រះវិន័យក្តីព្រះអភិធម្មក្តីត្រូវមានគ្រឹះគឺភាសាបាលីបើយើងមិនច្បាស់លាស់ទៅក្នុងវេយ្យាករណ៍ មិនច្បាស់លាស់ទៅក្នុងភាសាបាលីទេ ការសិក្សារៀនសូត្រនៅព្រះវិន័យនិងព្រះអភិធម្មមិនបានទលំទលាយឡើយ ចឹងណាញាតិញោម។ ហើយយ៉ាងវិញទៀត ក៏ត្រេកអរជ្រះថ្លាចំពោះសេចក្តីព្យាយាមរបស់លោកយាយ លោកយាយ លោកតា លោកតាទាំងអស់ ដែលបានអញ្ជើញមកកាន់កោះសរីលង្កា ថ្វាយបង្គំនៅបូជនីយវត្ថុ បូជនីយដ្ឋាននានា រហូតព្យាយាមឡើងទៅកាន់កំពូលភ្នំសុមនកោតិទៀត បាទ ដោយអំណាចនៃសេចក្តីជ្រះថ្លារបស់លោកយាយលោកតា មាននៅសេចក្តីព្យាយាម អាត្មាភាពក៏សូមត្រេកអរ ហើយទាំងដែលអាត្មាភាពខ្លួនព្រះអង្គឯងហ្នឹងក៏ជាយាមឡើងភ្នំសុមនកោត ជាយាមចុះមកវិញ អញ្ចឹងដោយអំណាចនៃសេចក្តីព្យាយាម ដោយអំណាចការបំពេញបុណ្យកុសលទាំងអស់នេះ សូមប្រគេនដល់ព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គទាំងអស់ សាមណនិស្សិត ហើយសូមជូនបុណ្យដល់លោកយាយលោកតានាក្រុមគណៈធម្មយាត្រាយើង ហើយជូនបុណ្យដល់ណជនជាតិខ្មែរយើង ដែលស្ដាប់ឮតាមសំឡេងវិទ្យុ សូមបានចំណែកបុណ្យស្មើនឹងខ្ញុំប្រកាសរណាអាត្មាភាពផងប៉ុណ្ណា សូមអនុមោទនា។